ស្តីអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំទៀតហើយឆាលីថ្ងៃនេះមកធ្វើវីដេអូខ្លីបាទនេះសកម្មភាពពេលភ្លីងហើយបាទមានអីទេដើរទៅក្រោយមើលក្រោយទឹកលិចអ្នកទាំងអស់គ្នានេះព្រះព្រៅទឹកលាស់មេឃភ្លីង20ថ្ងៃជាងហើយនោះបាទទឹកលិចឥឡូវយើងដើរទៅមើលទឹកលិចបាទសកម្មភាពហ្នឹងថតនៅក្រោយផ្ទះទឹកលិចឥឡូវនេះខាងកើតផ្ទះខ្ញុំបាទ អស់នេះទឹកលិចទឹកភ្លីងហ្នឹងភ្លីងរាំងយូរដែរភ្លីងតាំងម៉ោង2 3នោះបានលិចប៉ុណ្ណឹងបាទនេះនេះផ្ទះខ្ញុំមានអីទេបាទនៅស្រុកស្រែយើងហ្នឹងមានអីមានតែភ្លីងហ្នឹងហើយបាទនេះសកម្មភាពពេលទឹកលិចភ្លីងមាញ់នេះបាទនោះមួយខ្យងចង្រៃនោះខ្យងចង្រៃបាទនេះក្រោយផ្ទះគេបាទទឹកលិចសកម្ម ទឹកលិចភ្លេងរាំងយូរហើយភ្លេងតាំងម៉ោង3អ្នកនរគ្នាទៅមើលទឹកនៅយកមកមើលទឹកនងខ្ញុំនេះទឹកនងចិត្តពេញបាទខ្ញុំអនក៏ដល់ដែរទឹកនងហ្នឹងនេះព្រះព្រៅអឥឡូវភ្លេងប្រហែលមេហ្នឹងស្កាអ្នកចាប់ផ្ដើមចេញហើយនេះចេញបាន2នេះក្រោយផ្ទះគេបាទក្រោយផ្ទះអ៊ីខ្ញុំទេមកដើមលហុងនោះលហុង អានេះក៏មានដុំហ្នឹងដែរបាទមានអីច្រើនទេនៅក្រោយផ្ទះខ្ញុំហ្នឹង